បាទសួស្តីបងប្អូនបាទថ្ងៃនេះមានរបស់ប្លែកមួយ គឺគោមភ្លើងបាទគឺគោមភ្លើងប្លែកមែនតើបាទហើយចំពោះធ្វើឈើដែលយកមកធ្វើគោមភ្លើងនេះដែរគឺឈើរស់រស់បងប្អូនគឺរាប់ម៉ឺនឆ្នាំដែលវាច្រោះទឹកស្អាតតែម្ដងណាបាទមើលបាទហ្នឹងហើយពេលដែលយើងបើកអំពូលភ្លើងមកវាចាំងស្អាតបាទនេះរស់រស់ធម្មជាតិស្អាតមែនតើបាទ ហើយស្អាតតាំងពីចំហៀងស្អាតតាំងពីក្រោយយើងអាចតាំងបានពីក្រោយអីក៏ស្អាតដែរហើយកន្លែងនេះជាប់ពោកទៀតរឿងល្ងិតអានេះខ្ញុំថតពេលល្ងិតបាទនេះស្អាតណាបាទនេះបាទដាក់លើក្បាលតនេកបាទស្អាតហើយមានឆាងម៉ាងមួយខ្ញុំឆ្នៃបាទខ្ញុំបើកភ្លើងមកពេញសម្រស់ធម្មជាតិរបស់យើងថ្ងៃក៏ស្អាតយប់ក៏ស្អាតនេះស្អាតមួយជុំណាបាទតែឈើនេះគឺរស់រស់មួយជុំអញ្ចឹងហ្មងនេះបងប្អូនអ្នកមើលបាទនេះខ្ញុំដាក់កុងតឲ្យទៀតបាទស្អាតមួយជុំហ្មងបាទនេះបងប្អូននេះខាងនេះក៏ស្អាតស្អាតជាងគេផងខាងនេះបាទអូរស់រស់ធម្មជាតិបាទឈើរាប់ពាន់ឆ្នាំហើយជាប់ពោកទៀតអត់មានពោកទៀតបាទស្អាតប្លែក